បន្ទាប់ពីចាញ់ជាមួយនឹងក្រុម AC Bayern Munich ក្នុងលទ្ធផល3ទល់នឹង0បាទហើយធ្លាក់ទៅលេងពីរង្វាន់ Europa League តារាឆ្នាំរបស់ក្រុមដែលមានប៉ុន AC Barcelona រូបនេះថាក្រុមរបស់គេនេះគឺមិនសាកសមលេងនៅក្នុងពីរង្វាន់ UEFA Champions League នោះឡើយខ្សែបំប្រា Patri Gonzalez នៃក្លឹបអ្នកមានប៉ុន AC Barcelona បានសារភាពចំចាំថាក្រុមរបស់គេនេះគឺមិនទាន់ត្រៀមខ្លួនរួចរាល់ទេក្នុងការប្រកួតពីរង្វាន់ UEFA Champions League ហេបាទ Patri និយាយចឹងដូចអត់ត្រូវទេហ្មងបាទលេងយកបាត់ពិសោធន៍ឬក៏មិនបាទ Patri អរ​ថាបាសេឡូណាគឺជាក្រុមមួយខ្លាំងដែរណាបាទហើយអង្កាលបានត្រៀមខ្លួនរួចរាល់អេមើលតែក្រុមជម្រើសជាតិកម្ពុជាយកបិសោតត្រៀមស៊ីហ្គេមហ្នឹងចង់20ឆ្នាំហើយបាទខ្ញុំលឺឥឡូវភេទ3មួយទៀតហើយបងប្អូនបាទมันតាន់ត្រៀមខ្លួនរួចរាល់បាទអង្កាលបានត្រៀមខ្លួនរួចរាល់បាសេឡូណាក៏ជាក្រុមខ្លាំងមួយដែរហ្នឹង បាទរត់ត្រៀមខ្លួនរួចរាល់ណឹងបាច់ទេបាទគេលើកពានឡើងឆ្អែតឆ្អន់ហើយមើលតើបាទផេត្រីអើយជាការពិតខ្លាំងណាស់បងប្អូនបាទការពីជប់មៃនេះត្រូវនៅថ្ងៃទី27វិលាម៉ោង2រំលងអាត្រីតបាទក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបានបាល់ទ្វាកីឡាឋានខេមនុរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្នียวគឺអេស៊ីបាយ៉ាម៉ានិចបាទនៅក្នុងការប្រកួតពីរវ៉ុនយូហ្វាឆេមពียนលីកជើងទី2ហើយបើមិនតែទៅបងប្អូន ទាំងខ្ញុំទាំងគេក៏រំភើបថាក្រុមមានប៉ុនអេស៊ីបាសេឡូណាទំនងជានឹងអាចសងសឹកក្រុមអេស៊ីបាយ៉ាម៉ានិចបានហើយបាទមានអាណាព្រឹកឡើងបើកផ្នែកមកក្រុមបាយ៉ាម៉ានិចដាក់ បាទក្រុមបាសេឡូណាឈ្នះតប្រហល់3ទល់នឹង0ដូច្នេះធ្វើឲ្យក្រុមបាអេស៊ីបាសេឡូណានេះគឺធ្លាក់ទៅលេងពីរង្វាន់យូរប៉ាលីកបានសម្រេចហើយនេះវាមិនមែនជាលើកទី1នោះទេដែលក្រុមមានប៉ុនអេស៊ីបាសេឡូណាធ្លាក់ទៅលេងពីរង្វាន់យូរប៉ាលីកប៉ូលគឺ2ដងមកហើយបើយើងគិតក្នុងរយៈពេល20ឆ្នាំចុងក្រោយហើយកាលពីរដូវកាលមុនក្រុមបាសេឡូណាក៏ធ្លាក់ទៅលេងពីរង្វាន់យូរប៉ាលីកដូចគ្នា បាទ2ឆ្នាំជាប់ជាប់គ្នាហើយមួយទៀតបងប្អូនបាទសម្រាប់មុនការប្រកួតក៏លោកសាវីហរណានដេសឬក៏យើងថាថាសាវីកាចនេះក៏គាត់បានធ្វើការបាទលើកឡើងប្រមាណចំចាំទៅក្រុម AC បាយអឺម៉ានិចចាំម្ដងថាលើកនេះក្រុមបាសេឡូណារបស់គាត់បានត្រៀមខ្លួនរួចរាល់ហើយក្នុងការសងសឹកជាមួយនឹងក្រុម AC បាយអឺម៉ានិចបាទក៏ដូចជាលេវ៉ង់ដូស្គីក៏ត្រៀមសងសឹកជាមួយបាយអឺម៉ានិចដូចគ្នាបរាកេសាចំអកខ្លាំងណាស់បាយអឺម៉ានិចដោយកីឡាករថូម៉ាស់មូលើឯនេះស្ទើរតអ្នកសើចំអកហើយបាទប៉ុន្តែចុង គឺសាវីកាចត្រូវបានធ្លាក់ទៅលេងពីរង្វាន់យូអ៊ុបាលីកយ៉ាងណាមិនក្រោយពីចាញ់ជាមួយក្នុងក្រុមអេស៊ី3យ៉ាម៉ានិចបាទកីឡាករផេនស៊ីក៏គាត់បានលើកឡើងយ៉ាងដូចនេះថាវាជាការពិតណាស់វាគឺជាបរាជ័យមួយបាសេឡូណាត្រូវតែឆ្លងឲ្យផុតវគ្គចាញ់ពូលប៉ុន្តែពួកយើងគឺមិនអាចនោះទេពួកពួកយើងមិនសមនឹងលេងក្នុងរង្វាន់យូហ្វាឆេមពួកយើងគឺពិតជាក្រុមដ៏ខមៀងខ្ចីមួយដែលមានកលឡាញ់ត្រូវផងនឹងជាច្រើនពួកយើងបានតែងកីឡាករអឡអប៉ុន្តែវាមិនទាន់គ្រប់គ្រាន់សម្រាប់ការប្រកួតពីរង្វាន់ អ្នកថាកានៅបាយឺម៉ានិចគឺពួកយើងសំំនឹងឈ្នះប៉ុន្តែបន្ទាប់ពីអ្វីដែលបានកើតឡើងនៅថ្ងៃនេះវាច្បាស់ហើយពួកយើងមិនបានត្រៀមខ្លួនរួចរាល់ទេក្នុងការប្រកួតពីរង្វាន់ UEFA Champions League នេះគឺជាការលើកឡើងរបស់កីឡាករវ័យក្មេង Petric Gonzalez ហើយយើងដឹងហើយថាក្រុមដែលមានបន FC Barcelona នេះបច្ចុប្បន្នគឺកំពុងតែរៀងយ៉ាប់យ៉ឺនដែរបងប្អូនបាទធ្លាប់តែឈរលើកំពូលតារាងឥឡូវនេះបាទរៀមម៉ាឌ្រីតតំណាងបានលេខ1កំពូលតារាងទៅទៀតនៅក្នុង La Liga ហើយឥឡូវនេះបាទធ្លាក់ទៅលេងពីរង្វាន់ Europa League ទៅទៀតប៉ុន្តែការពីយុបមិន បាទក្រោយចប់ការប្រកួតលោកសាវីហរណាន់ដេសក៏គាត់បាននិយាយដែរថាក្រុមដែលមានប៉ុនអេស៊ីបាសេឡូណានេះគឺមានសង្ឃឹមច្រើននៅក្នុងការឈ្នះពានរង្វាន់យូអរ៉ុបាលីកឆ្លងឲ្យផុតអាសេណាល់ឆ្លងឲ្យផុតម៉ាន់ឆេស្ទើយូណៃតេតអេសិនទៅបាទមិនមែនស្រួលទេណាបាទលោកសាវីហរណាន់ដេសមើងងាយក្រុមអាសេណាល់មើងងាយក្រុមម៉ែនយូមិនកើតបាទអេបាទទៅស្រួលលេងជាមួយម៉ែនយូហោះមិនបាច់ដល់អាសេណាល់ទេបាទលេងជាមួយម៉ែនយូហោះបាសេឡូណាមើលទៅបាទលោកស បាទអរគុណបងប្អូនមកស្ណ្ឋាកការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាល់ឡាស៊ីជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត